នៅព្រឹកថ្ងៃទី19ខែមករាឆ្នាំ2024សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យលោក Franck Husges <coughs> អគ្គនាយកក្រុមហ៊ុន PLVISTA ចូលជួបសំដែងការគួរសមនិងពិភាក្សាកិច្ចការងារនៅក្នុងឱកាសនៃដំណើរទស្សនកិច្ចផ្លូវការនៅទីក្រុងប៉ារីសសាធារណរដ្ឋបារាំង នៅក្នុងចំណុចនេះផងដែរលោកអគ្គនាយកបានថ្លែងអំណរគុណចំពោះសម្តេចធិបតីដែលបានអនុញ្ញាតឲ្យរုပ်លោកនិងសហការីបានចូលជួបសម្តែងការគួរសមព្រមទាំងបានជំរាបជូនអពីចកម្មភាពអាជីវកម្មរបស់ក្រុមហ៊ុន PL Vista ដែលជាក្រុមហ៊ុនមានឯកទេសលើការផ្គត់ផ្គង់ផលិតផលទីរុគក្រូសានិងការថែទាំគេហដ្ឋានนอกឱកាសនេះផងដែរលោកអគ្គនាយកក្រុមហ៊ុនក៏បានជំរាបជូនសម្តេចធិបតីអពីគម្រងនៃការពង្រីកអាជីវកម្ម ដោយនឹងនាំជូននូវផលិតផលបែបស្តង់ដារអឺរ៉ុបរបស់ខ្លួនមកកាន់ទីផ្សាររបស់ប្រទេសកម្ពុជាជការឆ្លៃតបសម្ដេចធិបតីនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដាយលើក្តីរីករាយចំពោះចំនួនជាមួយលោកអគ្គនាយកនឹងបានស្វាគមន៍ចំពោះការពង្រីកការវិនិយោគរបស់ខ្លួនមកកាន់ប្រទេសកម្ពុជាព្រមទាំងបានបញ្ជាក់ថារាជរដ្ឋាភិបាលកម្ពុជានឹងបន្តផ្តល់ក្នុងការគ្រប់គ្រងនិងសម្រ aop ស្រួលដល់ប្រតិយាកាសវិនិយោគនានានៅក្នុងប្រទេសកម្ពុជា ដោយផ្អែកទៅលើគោលនយោបាយច្បាប់និងบทบาทគតិយុត្តសម្ដៅធ្វើយ៉ាងណាឲ្យការធ្វើធុរកិច្ចនៅកម្ពុជាទទួលបាននូវភាពជោគជ័យនិងរីចចម្រើន